រាងកាយប្រែក្លាយទៅជាស្ពឹកស្រពន់ មិនចង់ធ្វើអី ចិត្តមិនលុះលាញ រុញរាមិនស្ទុះស្ទា ពេលខ្លះទៅជាភ័យខ្លាចគ្រប់រឿង រឿងណាមិនគួរភ័យក៏ភ័យដែរ ថាមិនចង់គិតទេ តែចិត្តចេះតែគិត ហើយគិតចេញតែរឿងខុសៗ ប្រហែលជាដល់ពេលដែលអ្នកត្រូវសម្រាកពីការងារខ្លះ បន្ថយសម្ពាធខ្លះ មានពេលលំហែខួរក្បាល ហើយរៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងរឿយៗថា សូមឲ្យខ្ញុំបានសុខ រួចផុតពីទុក្ខ សូមឲ្យខ្ញុំបានសុខ រួចផុតពីទុក្ខ នឹកដល់ពាក្យនេះឲ្យបានរឿយៗ ហើយទម្លាប់ហៅចិត្តឲ្យមកនៅក្នុងផ្ទះ គឺរូបកាយអ្នកវិញ កុំឲ្យវាដើរអនាថាច្រើនពេក ទម្លាប់តាមដានវា បើវាទៅណា យើងតាមមើលវា ហើយបើវាគិតរឿងខុសៗ ទម្លាប់ទាញវាមកវិញ មកគិតរឿងបច្ចុប្បន្ន រឿងល្អល្អ រឿងនាំឲ្យចិត្តសប្បាយ ហើយកុំសូវនឹករឿងក្តៅក្រហាយពេក កុំស្ដាយក្រោយអី រៀនភ្លេចទៅ រឿងណាហួសហើយឲ្យវាហួសទៅចោះ ហើយរឿងណាមិនទាន់មកដល់ទេ ក៏កុំព្រួយពេកអី ជួបរឿងណាដោះរឿងនឹងទៅ កុំបង្កើតរឿងសបនិមិត្តមកបន្លាចចិត្តខ្លួនឯងអី ហើយបើមានពេលរៀនធ្វើសមាធិខ្លះផង វាជារឿងលំបាកវឹកហាត់ចិត្តនេះណាស់ តែអ្នកត្រូវតែព្យាយាមបន្តិចម្ដងបន្តិចម្ដង គ្មានអ្នកណាជួយអ្នក ក្រៅពីអ្នកជួយខ្លួនឯងឡើយ។